ខ្ញុំដូចគ្នាអើយអាយក្រមលឹងលឹងប្រឹងរៀនណែអើយសូនពេញតិចមកអីគេនិយាយមួយម៉ែខ្ញុំហើយធម្មតាចាស់ចាស់នៅភូមិក្មេងក្មេងជាងគាត់គាត់រៀនអាមឹងដែរហ្នឹងគាត់ថាថ្ងៃឲ្យកូនថ្ងៃទៅរៀនអីហងឲ្យវាទៅថៃចុះទូកនេសាទដូចគេហ៎ថ្ងៃឃើញគេតាំងម៉ឺនតាំងម៉ឺនបាតមកម៉ែខ្ញុំគ្មានអីតហើយអាណិតម៉ែខ្ញុំអត់អីតគេមុខក៏ស្ងួតពូវាគ្មានអីតគេមែនពូពេលនោះមានអីម៉ែខ្ញុំថាចេះតែឲ្យវារៀនរៀនទៅអញ្ចឹងណាពីបែងក្រោយមកនិយាយទៀតពីបែងក្រោយមកនិយាយទៀតហើយគេថាគេថែមទៀតគេថែមរូបមន្តឲ្យអត់ខ្សែអត់បាក់ពួកអត់លុយសូគេអារៀនចេះខ្ពស់បណ្ណាកុំបានចកាយឃើញទេបងអាចជំនឿនឹងមុំមងពីបុគ្គលម្នាក់ហ្នឹងណាប៉ុនបល័យហ្នឹងអដេញអីគេអាគុំអ៊ំអាមហ្នឹងមានចូលម៉ែខ្ញុំណាម៉ែខ្ញុំរិស័យខ្ពស់ឲ្យកូនរៀនរហូតដល់ពេលក្រោយមកទៀតគេផ្ញើលុយមកតាំងម៉ឺនបាតមកអ្នកស្រុកអ្នកភូមិខ្ញុំគេធ្វើផ្ទះហើយផ្ទះខ្ញុំពេលភ្លៀងលិចទឹកដែរហ្នឹងហើយម៉ែខ្ញុំជាតដរស់ហើយនាំកូននាំអីនៅទៅហើយផ្ទះគេគេថាណែគេនិយាយមួយម្ដាយខ្ញុំគេថាថ្ងៃឃើញហ៎មើលគេនៅផ្ទះឈើផ្ទះក្បឿងធំធំហ៎ហើយម៉ែខ្ញុំអើធ្វើម៉េចគេមានឲ្យគេមានទៅរឿងរបស់គេអញ្ចឹងហ៎ដល់ពេលយូយូទៅទៀតដល់ឥឡូវខ្ញុំទៅលេងផ្ទះម្ដងម្ដងមិត្តភក្តិខ្ញុំមួយចំនួនតែគាត់ក្មេងក្មេងកាលពីក្មេងដូចគ្នាគេទៅថៃហ្នឹងមកវិញអាយុមើលទៅចង់ថា60អស់ហើយឡើងចាស់ចាស់អស់គេថាអាយុប្រហែលគ្នាប៉ុន្តែមើលទៅសាច់ឈាមគូហេងឬខុសគ្នាអត់ដល់ពេលឥឡូវគេថាម៉ែខ្ញុំសួរគេថាឆ្អឹងឯងដែតវៃអញ្ចឹងប៉ុន្តែឥឡូវហ្នឹងអ្នកថាគាត់ស្លាប់បាត់ហើយបើនៅរស់អាចបងប្អូនទៅជួបគាត់បានតែគង់មកជួបទេមិនទេណាកន្លែងនេះគ្រូលើកយកមកគឺដើម្បីលើកទឹកចិត្តបងប្អូនហើយក៏មិនបងមនុស្សទេវតាអាចគិតមានស្ថានភាពស្រដៀងគ្នាចឹងដែរតែសំខាន់ទី1ខ្ញុំជឿថាប្រឹងរៀនមានអនាគតម៉ែខ្ញុំឲ្យខ្ញុំរៀនទាំងមិនដឹងថាអនាគតទៅកូននឹងវាទៅជាស្អីទេប៉ុន្តែឲ្យវារៀនទៅក៏លោវាបាត់ផុតពូជល្ងង់ណែឥឡូវខ្ញុំសួរបងប្អូនទាំងអស់គ្នាខ្ញុំប្រប៉ុណ្ណឹងល្មមមានអនាគតនៅបាទមានទេសំរុំមែនទេអូនជំនឿរបស់ខ្លួនឯងលើកលែងតែប៉ុណ្ណេះទេបើទៅជួញដូរគ្រឿងញៀនទៅជួញដូរមនុស្សទៅរកស៊ីខុសច្បាប់អានឹងកុំថាឡើយព្រះរស់ទាំងពីររបស់បងប្អូនគ្រូក៏មិនគ្រប់ត្រដែរមែនទេតែរឿងបុកលហុងហ្នឹងរឿងធ្វើនំកឆាយហ្នឹងវាអាក្រក់ទៅណាអីថាហេអ្នកឯងធ្វើខ្ញុំថាអញ្ចឹងគ្រាន់តែខ្ញុំមិនចូលចិត្តអារឿងរបស់អ្នកឯងមិនចូលចិត្តតើមិនរឿងខ្ញុំមិនចូលចិត្តទេណា
មែនទេមែនយើងទៅលួចប្លន់គេណាមែនទេអញ្ចឹងអត់ល្មមគ្រប់គ្រាន់ហើយអូនប៉ណ្ណឹងលេខប្រតិកម្មវិជាគុណយូយូទៅសក់អណៃអាចខ្មៅបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងមកវិញបាទផ្ទះដៃយកមកសាធរជឿបាទបងមុនធ្លាប់ឮបទចម្រៀងគេច្រៀងបទស្នេហ៍ប្រុសងក់ងល់ធ្លាប់ឮហ៎បាទអញ្ចឹងឧទាហរណ៍ថាស្វាមីនឹងឬក៏ភរិយាក៏ដូចគ្នាដែរយើងមិនផ្ដល់សេចក្តីសុខផ្លូវចិត្តឲ្យគ្នាទៅវិញទៅមកមានន័យថាខឹងច្រើនក្រោបច្រើនងក់ងល់ច្រើនហើយអាងអីអាងលែងអាងអីអាងលែងអញលែងឥឡូវមកគូមកគូគ្រាន់តែលែងគ្នាក្នុងចិត្តមិនតិចលើកតិចដងទេអាចចឹងទេបងប្អូនអាចចឹងអត់អញ្ចឹងអាហ្នឹងគឺបង្ហាញនៅភាពអសុវត្ថិភាពផ្លូវចិត្តរស់នៅជាមួយគ្នាដូចជាដូចថាអ្នកបើកឡានណាយើងអង្គុយក្នុងឡានស្រាប់តែឡានកំពុងតែលឿនលឿនគាត់ជន់ប្រាំងកឹបមិនយើងអង្គុយក្នុងឡានហ្នឹងមិនទេឬក៏បើកឡានស្រាប់តែគាត់មូលចកោតមកឆ្វេងឬក៏មូលមកស្ដាំខ្វោកយើងក្នុងឡានមិនទេយើងប្រកាសជាមានអារម្មណ៍ថាអត់សុខស្រួលទេមែនទេអត់សុវត្ថិភាពទេមែនទេប្តីឬក៏ប្រពន្ធដែលក្រោតខ្លាំងងក់ងល់ខ្លាំងអន់ចិត្តខ្លាំងហើយពេលខឹងគ្នាតិចតួចរវិចប្រវិចរត់ទៅផ្ទះម៉ែវិញហើយអាងអីអាងលែងអាបែបអញ្ចឹងច្រើនណាវាបង្ហាញនៅអសុវត្ថិភាពផ្លូវចិត្តហើយក៏អាចបង្ហាញថាមនុស្សហ្នឹងមិនសូវមានដំណោះស្រាយដែរមិនសូវមានភាពអត់ធ្មត់នៅក្នុងចិត្តដែរអាហ្នឹងគឺសញ្ញាថាដូចយើងជីឡានមកអញ្ចឹងបើជន់ប្រាំងហើយបត់ចកោតអញ្ចឹងបងប្អូនសាក់គិតមើលមានអារម្មណ៍ហ្មងអមួយទៀតឧទាហរណ៍ថាខ្ញុំមានតួនាទីកាតព្វកិច្ចរបស់ខ្ញុំរលុយធ្វើការរលុយឬក៏ទៅរស៊ីរលុយអញ្ចឹងគ្រួសារហើយចាំបើខ្ញុំបាត់អវិន័យហ្នឹងសួរថាពេលដែលគ្រួសារត្រូវការលុយទិញម្ហូបលុយទិញអាហារទិញអីហ្នឹងស្រាប់ខ្ញុំឆ្លើយថាអត់មានបងអត់មានមិនទៅធ្វើការអត់ចង់ឃើញទេអញ្ចឹងអាពាក្យសម្ដីកាយវិការហ្នឹងវាចេញពីការគិតអញ្ចឹងបើបែបហ្នឹងជាសញ្ញាបញ្ជាក់ថាគ្រួសារហ្នឹងក៏បាត់អ្វីម្យ៉ាងដែរតែអានេះមិនមែននិយាយថាពេលខ្លះយើងខ្ជិលម្ដងម្កាលយើងសម្រាកឬក៏យើងត្រូវបើកប្រាក់ខែប៉ុន្តែកន្លែងគេមិនទាន់បើកឲ្យឬក៏យើងត្រូវបានលុយហើយតែគេមិនទាន់សងយើងដាច់ម្ដងម្កាលអាហ្នឹងគេអត់បោកទេបាទអាហ្នឹងគឺជាចំណុចមួយគណៈដែលយើងត្រូវវាយខ្ទប់អាចចំណុចភាគរយនៃជីវិតឯកជនរបស់បុគ្គលហ្នឹងណាពេលខ្លះមនុស្សឆ្លោះគ្នាដោយសារតែហ្នឹងតែអា 95% ល្អរបស់ប្តីអត់មើលទេអត់យកទេតែញិចតែ 5% អា 5% ហ្នឹងឆ្លោះគ្នាលែងគ្នាដោយសារហ្នឹងឧទាហរណ៍ថាគ្រួសារហ្នឹងប្តីមិនសូវគិតពីរឿងម៉ែឪក្មេកប្រហែលនេះ
ដល់ពេលប្រពន្ធគ្នាធ្វើរឿងល្អច្រើនណាស់គាត់តែគ្នាយកពេលវេលាទៅសួរសុខទុក្ខម៉ែឪគេបន្តិចហ្នឹងទៅទៅហ่าបន្តិចហ្នឹងទៅចង់ទាញអាហ្នឹងមកឲ្យដាច់ហ្មងលែងគ្នាដល់ហ្មងអាត្រឡប់មកវិញប្រពន្ធក៏ដូចគ្នាដែរប្តីគ្នាល្អ 95% ឯងប៉ុន្តែអា 5% ហ្នឹងជីវិតឯកជនរបស់គ្នាគ្នាហើយមិនតែធ្វើរឿងជួញដូរគ្រឿងញៀនលក់ដូរខុសច្បាប់សុភមង្គលកុំចាំតតែមានវិឡានៅកុំចាំតតែមានឡាន Lexus ឬក៏ឡានស៊េរីដែលយើងចង់បានជិះបានប្រចាំដល់ពេលហ្នឹងបានមានសុភមង្គលបាយព្រឹកហ្នឹងក៏យើងចេះរីករាយមើលគ្នាបានបាយល្ងាចណាពេលវេលាកន្លះម៉ោងក្តីតិចតួចក្តីយើងរីករាយតាមផ្លូវអាហ្នឹងជីវិតរបស់យើងយើងគិតថាអូខេកំភៃមក2ឆ្នាំក្រោយខ្ញុំមានវិឡា1លានដុល្លារខ្ញុំមានឡានកន្លះលានយកមកជិះអាហ្នឹង2ឆ្នាំក្រោយប៉ិនម្សួល6ខែក្រោយងាប់បាទអញ្ចឹងណាដូចអ្នកខ្លះគាត់និយាយថាកំភៃប្រឹងណាឥឡូវ6ខែទៀតដល់អាលុយហូរចូលណាបាទអាហ្នឹង6ខែក្រោយបាទឥឡូវ2ខែនេះបានអីហូរអញ្ចឹងដាច់ពោះបាទរឿងខ្លះរស់នៅអវេឡូសិកជាមួយនឹងជីវិតដែរយើងកុំចេះតែឆ្លេឆ្លាយើងកុំចេះតែលោកនេះលោកនោះពេកអាហ្នឹងវាពិបាកដែរពេលខ្លះយើងទេដែលជាអ្នកធ្វើខ្លួនយើងពិបាកមានអ្នកលក់បរាជ័យនិងអ្នកលក់ជោគជ័យមានអ្នកលក់ហ្នឹងក្នុងក្រុមយើងបាទមានអ្នកខ្លះលក់មិនដាច់ត្អូនតែមកពីអត់មានទីផ្សារត្អូនតែមកពីអតិថិជនអត់តាន់មានតម្រូវការត្អូនតែមកពីគូប្រកួតប្រជែងគេខ្លាំងជាងសំណួរពិតជាអត់ទីផ្សារឬក៏យើងមិនចេះលក់ពិតជាអត់ទីផ្សារឬក៏យើងមិនទាន់ធ្វើខ្លួនជាបុគ្គលជាអ្នកលក់ដែលមានភាពតាក់ទាញពិតជាអត់មានទីផ្សារឬក៏យើងធ្វើខ្លួនមិនទាន់ឲ្យគេទុកចិត្តមិនទាន់ឲ្យគេជឿជាក់ណាអូនយល់នៃគ្រូពងនិយាយស្រាប់គ្រូបានអូខេមួយទៀតពិតជាអត់ទីផ្សារឬក៏សេវាកម្មរបស់យើងធ្វើយូរយូរទៅធ្វើឲ្យគេលែងជឿជាក់ហើយគេលែងគ្រប់គ្រងយើងដើរលក់រងៃយើងផ្ដល់សេវាកម្មរាល់ថ្ងៃយើងចង់បានការគ្រប់គ្រងប៉ុន្តែរបៀបដែលយើងធ្វើរាល់ថ្ងៃគឺធ្វើឲ្យគេលែងទុកចិត្តធ្វើឲ្យគេលែងទុកចិត្តដល់ពេលយូរយូរទៅយើងថាយើងលវលដែរយើងថាយើងប្រឹងដែរប៉ុន្តែនៅតែគេអត់ទិញយើងអាហ្នឹងដោយសារអីអត់ទីផ្សារឬក៏ដោយសារការរៀបចំខ្លួនយើងមិនបានល្អឥឡូវគូសុំមកគ្នាយើងចូលរួមអត់ 100% អត់រីករាយអត់ញញឹមអត់សកម្មអត់វត្តមានរបស់យើងនាំឲ្យគេចម្រើនអត់ល្អផ្ទះដៃរបស់សាតមួយចម្លើយទី1គឺលោកគ្រូអាណិតម្ដាយនៅពេលដែលលោកគ្រូនៅក្មេងលោកគ្រូឃើញម្ដាយរបស់លោកគ្រូនឹងគាត់ស៊ូណាស់គាត់ប្រឹងណាស់គាត់មិនដែលត្អូញត្អែទេហើយពេលដែលគាត់រកលុយបានតិចតួចគាត់សុកចិត្តបេះពីមាត់បេះពីកឲ្យលុយនឹងទៅលោកគ្រូរៀនលោកគ្រូយល់ថាមានតែរៀនឲ្យពូកែទេ
ទើបសងគុណម៉ែបានអត់យកកម្លាំងទៅរកលុយទេយកចំណេះនឹងទៅរកលុយយកជំនាញនឹងទៅរកលុយបានប្រាក់ខែច្រើនហើយបានអាចជួយម៉ែបានអានឹងគឺ motivation ទី1 motivation ទី2ប្រមាណអ្នកយល់ថាមានស្នេហាក្នុងវ័យសិក្សាមិនល្អសូមលើកដៃឡើងលោកគ្រូក៏អត់លាក់បាំងដែរនារីម្នាក់ដែលគ្រូលួចស្រឡាញ់គាត់មានឪពុកម្ដាយដែលធ្វើការនៅអង្គការបដិជ្ញដែលលោកគ្រូមានក្តីសម័យចង់ធ្វើការនៅអង្គការហ្នឹងកាលពីលោកគ្រូរៀននៅវិទ្យាល័យនៅពេលនោះទាំងគាត់និងឪពុកធំរបស់គាត់គឺជាមនុស្សដែលមានចំណេះដឹងមានកិត្តិយសនៅក្នុងតំបន់នៅក្នុងសហគមន៍ហ្នឹងគាត់និយាយចាអូនគាត់ថាក្មួយកាលនោះគាត់អត់ដឹងថាគ្រូស្រឡាញ់ក្មួយគាត់ទេគាត់ថាក្មួយតាន់មានឱកាសយកល្អក្មួយត្រូវប្រឹងរៀនឲ្យចប់បរិញ្ញាបត្រហើយឲ្យមានការងារធ្វើទើបប្អូនមានស្ពានដ៏វែងឆ្ងាយទៅអនាគតពាក្យសម្ដីនឹងគឺបានលើកទឹកចិត្តលោកគ្រូឲ្យប្រឹងតើណាអូននេះគឺជាហេតុផលទី2មានកត្តាជំរុញលើកទឹកចិត្តពីមនុស្សដែលលោកគ្រូស្រឡាញ់ដែលលោកគ្រូគោរពអានឹងចូលចម្លើយទី2ហ៎ទៅលើសំណួរទី2របស់ហ្នឹងណាមិនមែនលោកគ្រូអត់ដែលមិនមែនលោកគ្រូមិនបាក់ទឹកចិត្តសោះទេពេលណាខ្សោះខ្លួនពេលណាលំបាកលោកគ្រូសែបគប់ជាមួយនឹងអូនមិត្តភ័ក្តិរបស់យើងមានអ្នកពិបាកទឹកចិត្តយើងហ្នឹងមិនអញ្ចឹងតែក៏មានអ្នកលើកទឹកចិត្តយើងដែរមែនទេអូនកុំឧស្សាហ៍ទៅជួបអ្នកពិបាកទឹកចិត្តយើងពេកយើងមានពេលវេលានៅជាមួយអ្នកលើកទឹកចិត្តយើងឲ្យច្រើនហើយជៀសឆ្ងាយពីមិត្តភ័ក្តិដែលចូលចិត្តពិបាកទឹកចិត្តយើងតោះណាអូនមកចូលបាយនេះគឺជួយឲ្យយើងអាចមានកម្លាំងចិត្តលោកគ្រូមករៀននៅភ្នំពេញលោកគ្រូសែបគប់តែប្រសងទេលោកគ្រូសែបគប់អ្នករៀនសូត្រអ្នកចេះដឹងសភៅដែលគេអានហើយគេយកឲ្យលោកគ្រូអានដោយលោកគ្រូមិនបាច់ទិញទេ